ចង់បញ្ជូនអ្នកទាំងអស់គ្នាតោះពីថាមូលស៊ីនតិចនៅស្មាត់ថាមូលស៊ីនតិចមជ្ឈមនៅស្មាត់ថាមូលស៊ីនតិចមជ្ឈមមកនៅក្នុងរងគេតាមនឹងការអវេការកេនតិចឲ្យ a អវេមកពី average ចឹងរងនេះស្មាត់3ទៅ2ការបែបបើយើងផ្អែកទៅលើតាមរងនេះយើងឃើញថាថាមូលស៊ីនតិចមជ្ឈមគឺអាស្រ័យលើសីតុណ្ហភាពតើសីតុណ្ហភាពធំថាមូលស៊ីនតិចមិនក៏ធំដែរហើយក៏វាស្មាត់ដល់ទៅស្មាត់ដល់អាចទៅបាន3ពេលវេលា PM ដែលជាមើលការអវេនោះថាពុលស៊ីនមជ្ឈមស្ថានភាពគិតជា0អត់ទៅពីថាពុលស្ថានភាពគិតជា0ទាំងអស់ហើយការបេថេពុលស្មាត់ដែលវាមានតម្លៃថេស្មើនឹង 1.38 គុណ 10^23 សូមក្នុងមួយកែបិនតេសីតុណ្ហភាពគិតជាកែបិនសម្ពាធគិតជាប៉ាស្កាល់មៀតគិតជាម៉ែត្រគីបហើយនឹងចំនួនម៉ូលេគុលរបស់ស្មាត់ទៅហោះយើងមើលទៀតការបេសម្រាប់យើងឃើញតម្លៃការបេគឺកើតឡើងដោយសារតែអែចែកណាចែកទៅឃើញ 1.38 ដល់ 23 ឯងតោះឥឡូវយើងមកមើលកលេសមើលលំហាត់ទាំងអស់នេះវាជាលំហាត់ទី2ដែលតភាគ2វីដេអូមកលំហាត់ទី1បាទទី2គេសួរថាកណិតថាពលស៊ីទីមជ្ឈមនៃស្មាត់នៅសកលភាពតាមសំណងថាទេហើយគេឲ្យអែនឹងណាមកលំហាត់ប្រភេទនេះក៏ធ្លាប់ចេញម្ដងបាទនោះដែរតោះឥឡូវយើងមកមើលដោះស្រាយទាំងអស់នេះថាកណនីធម្មពលស៊ីនិតិមជ្ឈមតែតាមធ្វើការអ្វីអ្វីចឹងយើងតាមប្រមុនតាមប្រមុនការអ្វីស្មារតីសាស្ត្រទាំងស្ថានភាពនេះយើងធ្វើប្រមុននេះស្មាត់3ទៅ2ការបេតេគឺមិនដោយតែឲ្យមកអញ្ចឹងគិតគេឲ្យមកអង្សាតែគឺយើងទៅប្របែកជាកែវិនគឺស្មើនឹងអង្សាតែបូក273អញ្ចឹងវាស្មើនឹងអង្សាតែនេះ30បូក273អញ្ចឹងខ្នាតនេះចេញជាកែវិនបូកទៅស្មើ300 3កែវិនហើយមកការបីការបីបើសិនគេឲ្យតម្លៃមកអញ្ចឹងមិនថាគេចង់ឲ្យយើងមកអីស្មើអែលើកអណ្ណាហើយចំនួនចូលមកមកអែស្មើនឹងណា8.31 ចែកកណ្ណា6.022គុណដល់នេះគុណ23យើងចែកទៅយើងទៅស្មើ 1.38 គុណដល់គុណដល់23 0ក្នុងកែបិនតើយើងមកចំនួនក្នុងការអវេមកនាំឲ្យការអវេនេះស្មើ3នៅ2គុណនឹងការបី1.38 គុណនឹង10ដល់23គុណតេគុណនឹង303អានេះយើងត្រឹមតែអានេះ3ទៅ2 31កន្លះយើងគុណចូលនេះទៅគឺស្មើនឹង627.21គុណនឹង10ស្មើគុណ10.23 0អញ្ចឹងដូចនេះការអ្វីស្មើនឹង6.អានេះយើងអាចកើតវាបានដែរសិនដល់ក្នុងតក23កន្លែងគឺអាចកើតបាន6.27 21គុណ10សេគុណយើងអានេះដល់ក្នុងតក23កើតមុខស្មើគុណឡើងបានដល់22ដល់21អញ្ចឹងបាន6.27 21គុណ10គុណដល់21សូអញ្ចឹងចំឡោមគឺប៉ុណ្ណឹង
លើកវីដេអូក្រោយខ្ញុំនឹងស្រាយជាមួយមើលថាការវេស្មាន3នាទីការប្រទេសឬស្មាន3ពេលវេលាពីដល់អញ្ចឹងខ្ញុំថាវីដេអូនេះអាចថែអ្នកយល់ពីធម្មពលស៊ីទីមជ្ឈុំហើយអញ្ចឹងជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា